អបអរសាទរទិវាពលកម្មអន្តរជាតិពុបលើកទី133ជ័យយោកម្មគោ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 ជ័យយោកម្លាំងសាមគ្គីកម្មគោណែអរគុណចាអជាបន្តទៀតអនេះខ្ញុំសូមមកតោះឲ្យបងប្អូនចាប់អារម្មណ៍ទៅលើសារហ្នឹងបន្តិចណាដឹងទេថារួមគ្នាតាមទិសជាមូលដ្ឋានហ្នឹងណាដឹងទឹកជាមូលដ្ឋានហ្នឹងអីគេបោះពួកយើងហ៎សឹកក្នុងការចងក្រងសហជីពសឹកក្នុងការចងក្រងសមាគមសឹកក្នុងការជួបជុំសឹកនៅក្នុងការបច្ចេកនិតិហើយគួរឲ្យអារម្មណ៍ណាមួយរយៈចុងក្រោយនេះគឺសឹកបោះពួកយើងទៅបានរដ្ឋបတ်គម្រាមកំហែងច្រើនតែមិនអាចធ្វើឲ្យពលរដ្ឋនឹងរីករាយប្រាប់ចិត្តមកខ្លួនហើយរដ្ឋាភិបាលនឹងក៏តាមបំពេញកាតព្វកិច្ចក្នុងការឲ្យពលរដ្ឋរួមមានសិទ្ធិនៅក្នុងការប្រើប្រាស់សិទ្ធិឲ្យពេញលេញដោយភាពរីករាយទៅទៀតការអញ្ចឹងទឹកដីបារម្ភរបស់ពួកយើងគឺសិទ្ធិជាមូលដ្ឋានគឺចូលទៅលើសិទ្ធិក្នុងការចងក្រងសហជីពសិទ្ធិក្នុងការចងក្រងសមាគមសិទ្ធិក្នុងការប្រមូលផ្ដុំនិងសិទ្ធិក្នុងការបញ្ចេញមតិបញ្ចេញមតិទាំងតាមបណ្ដាញសង្គមតាមរយៈ Facebook ក្តីបញ្ចេញមតិតាមរយៈអីគេតាមរយៈកាសែតឬកាសាព័ត៌មានផ្សេងៗនឹងគឺស្ថិតនៅក្នុងរូបភាពគម្រាមកំហែងច្រើនអញ្ចឹងណាចា៎ជាបន្តទៅទៀតនាងខ្ញុំសូមគោរពអញ្ជើញចំណាប់អារម្មណ៍ពីតំណាងវិស័យនីមួយៗហ្នឹងដែលទី1សូមអញ្ជើញលោកគ្រូឬក៏អ្នកគ្រូតំណាងគាត់ដែលត្រូវបានគេប្រឈមពីក្របខណ្ឌការងារនោះឲ្យគាត់ថ្លែងហើយជួយស្ដាប់គាត់ថាបញ្ហាមិនហើយខ្ញុំអ្នកមិនសូវចេះមិនសូវដឹងគេមិនលោកសិតអញ្ចឹងណាចេះអ្នកដឹងគេមិនលោកទោះគ្នាហ្នឹងនេះឥឡូវយើងស្ដាប់របស់គ្នាមើលខាងទៀតរបស់ពួកយើងតែសុំសាទរតែមួយអរគុណនៅវិរៈភាពរបស់គាត់ដែលខំប្រឹងក្រោបឈរឡើងនិយាយឡើងនៅបញ្ហាលក្ខណ្ឌរបស់អ្នកគ្រូលោកគ្រូសំខាន់តើនៅភាពវិរៈភាពរបស់គាត់មួយការសុំសំណពន្យាជាបឋមនេះខ្ញុំសូមជម្រាបសួរដល់បងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះចា៎នេះខ្ញុំឈ្មោះបងរនីគឺជាអតីតគ្រូឧទ្ទេសនៅសាលាគរុកុសលខេត្តព្រះសីហនុចា៎តាមបទនេះខ្ញុំបានបម្រើការងារជាគ្រូបង្រៀននេះតាំងពីឆ្នាំ1994ចារហូតដល់ឆ្នាំ2018ថ្ងៃ30មករាណាគឺគេបានលុបឈ្មោះខ្ញុំចេញពីបញ្ជីប្រតិកម្មការចាអញ្ចឹងបានថានៅក្នុងនោះគឺយើងមានគ្នា11នាក់ដែលបានគេលុបឈ្មោះយ៉ាងអយុត្តិធម៌តាមបទយើងកត់ថាការលុបឈ្មោះនេះមានមិនត្រង់ត្រូវទេចាការលុបឈ្មោះយើងពួកយើងខ្ញុំ11នាក់នេះគឺជារឿងមួយរើសអើងផ្នែកនយោបាយចាយើងអត់ចង់និយាយរឿងនយោបាយទេថ្ងៃនេះគ្រាន់តែយើងនិយាយពីភាពអយុត្តិធម៌ចំពោះការលុបឈ្មោះរបស់ពួកខ្ញុំទាំង11នាក់នេះដោយមិនគោរពទៅតាមច្បាប់ការងារចាហើយពួកយើងរហូតមិនលុបឈ្មោះតាំងពីថ្ងៃ30មករារហូតដល់2018រហូតដល់2019ក៏ពួកយើងបានធ្វើពាក្យបណ្ដឹងទៅតុលាការតែក្នុងការលុបឈ្មោះព្រៀងគឺពួកយើងមិនមែនតែស្ងៀមទេពួកយើងបានដាក់ពាក្យតវ៉ាតាមរយៈសមាគមគ្រូបង្រៀនកម្មវិធីឯករាជ្យតែប៉ុន្តែគេអត់ដែលបានដោះស្រាយឬអត់គេបង្ហាញយើងទៅជួបអីចោចចាក់អីចោចទៅសោះរហូតយើងរងចាំបាត់ក៏យើងដាច់ចិត្តដាក់ពាក្យបណ្ដឹងទៅតុលាការឥឡូវតុលាការគាត់បានចេញហើយតែលេខទីម្សិលមិញហ្នឹងបានលិខិត
ញ្ចឹងពាក្យបណ្ដឹងពួកយើងចោលដោយគិតថាពាក្យបណ្ដឹងនេះគឺវាផ្ទុយពីច្បាប់ចាអញ្ចឹងគេអត់មានចំណាត់ការអីលើពួកយើងទៀតទេខ្ញុំដឹងថាតាំងពីយើងដាក់ពាក្យបណ្ដឹងគឺយើងបានដឹងខ្ញុំគិតថាមិនមែនតែខ្ញុំបានដឹងទេប្រជាពលរដ្ឋទាំងអស់ក៏បានដឹងដែរចាពីភាពអយុត្តិធម៌នៅប្រទេសរបស់យើងពីភាពមិនអាចមានបទតឡាការហើយនៅពេលដែលខ្ញុំបានជួបចូលទៅក្នុងការបណ្ដាការមកខ្ញុំក៏បាននិយាយដែរខ្ញុំគិតថាខ្ញុំបានជំរាបលោកតៃក្រមថាទោះបីលោកតៃក្រមចង់កាត់ទោសឲ្យពួកខ្ញុំមានភាពយុត្តិធម៌ក៏លោកតៃក្រមមិនហ៊ានដែរចាខ្ញុំនិយាយបែបនេះឥឡូវលិខិតចេញមកដូចយ៉ាងម៉េចដែលយើងបានរំពឹងទុកថាពួកខ្ញុំ13នាក់នេះគឺមិនបានទទួលភាពយុត្តិធម៌ទេគឺនៅទទួលភាពអយុត្តិធម៌ជានិច្ចចាតែខ្ញុំបានសំណូមពរដល់រាជរដ្ឋាភិបាលលោកកាត់មើលថាតើប្រាក់ខែរបស់មន្ត្រីរាជការប្រាក់ខែរបស់បុគ្គលិកកម្មករទាំងអស់តើវាសមរម្យនឹងរស់នៅដោយភាពថ្លៃថ្នូរដែរឬទេកបិតកាដែលយើងប្រົບទីវាពលកម្មអន្តរជាតិនេះយើងចាប់កាប់យើងសบายនឹងការអ្វីដែលយើងទទួលបានសិតតែសុខសិតមកយើងទទួលបានតើវាគ្រប់គ្រាន់អត់ហើយមន្ត្រីប្រាក់ខែប្រាក់ខែរបស់យើងនេះថាតើយើងអាចរស់នៅបានគ្រប់គ្រាន់អត់បើសិនជាយើងទាំងអស់គ្នារស់នៅមានភាពថ្លៃថ្នូរប្រាក់ខែយើងទទួលបានគ្រប់គ្រាន់ម្ល៉េះมันមានតដាទាំងអស់ហ្នឹងឯងមែនទេចាឥឡូវយើងអស់គ្នាមកនេះគឺមកដើម្បីធ្វើការតវ៉ាតស៊ូមតិដើម្បីឲ្យលើកកម្ពស់ជីវភាពរបស់កម្មករដូចជាមន្ត្រីការទាំងអស់ឲ្យមានជីវភាពសមរម្យឲ្យរដ្ឋាភិបាលគិតពួកខ្ញុំឡើងគិតតែ11នាក់នេះគេលុបឈ្មោះដោយភាពអយុត្តិធម៌ពួកខ្ញុំមានការឈឺចាប់ប៉ុន្តែមិនត្រូវប្រាក់ណាទេយើងដើរថាមកស្រ័យស្រ័យចឹងទៅចាអ្នកតើធ្វើឲ្យគេហ្នឹងមិនពេញចិត្តលេងទៅគេស្អប់យើងទៀតចាអញ្ចឹងទីចំក្រោយខ្ញុំអត់មានរបស់អីទេតែណាខ្ញុំសង្ឃឹមថារាជថាពិបាកដូចជាសម្ដេចទេជោអត់អត់យកបញ្ហាពួកខ្ញុំដាក់មួយនេះនេះថាតែអរដ្ឋមន្ត្រីក្រសួងអប់រំដែលជាបណ្ឌិតសភាចារនោះគាត់មកអនុវត្តច្បាប់ទៅតាមច្បាប់រដ្ឋលេខានិកៈមន្ត្រីរាជការដែរឬទេចាបើគាត់គិតថាពាក្យបណ្ដឹងរបស់ពួកខ្ញុំនេះវាផ្ទុយពីច្បាប់ខ្ញុំសួរថាដែលពួកខ្ញុំដាក់ពាក្យបណ្ដឹងដែលពួកខ្ញុំធ្វើសេចក្តីតបបតបពីលោកនោះនេះលោកអាបានដោះស្រាយនេះតើលោកខុសឬក៏លោកត្រូវចាអញ្ចឹងខ្ញុំមកសុំខ្ញុំតែខែមួយពេលដែរចាអញ្ចឹងខ្ញុំសូមអរគុណចាសូមជម្រាបសូមជូនបងប្អូនបងប្អូនទាំងអស់ចាមានសុខភាពល្អនិងទទួលរកពីបានចាអរគុណចាអរគុណបងអរគុណអ្នកគ្រូដែលខំប្រឹងក្រោកឈរឡើងហើយរាជភាពរបស់គាត់ក៏ត្រូវបានចាំតបឥឡូវខ្ញុំសួរអ្នកគ្រូលោកគ្រូអង្គឯងប្រាក់ខែតិចចៅក្រុមតឡាការមិនចេញមកពីណាគេអ្នកប្រៀនមិនគ្រូហើយបើឲ្យគ្រូតិចចៅក្រុមប្រាក់ខែច្រើនចឹងឯងក្រោយអ្នកគ្រូលោកគ្រូក៏ឈប់ធ្វើគ្រូប្រៀនមិនឡើយមានបដោះធំធានមនុស្សហ្នឹងមិនចឹងឯងសំតអ្នកគ្រូលោកគ្រូនឹងប្រាក់ខែឲ្យច្រើនឲ្យគាត់រស់នៅដល់អត់ខ្វល់ខ្វាយលក់នំលក់លេខលក់កដាស់កុំពីទៅសាលាកូនយើងហ្នឹងក៏ផ្ញើសេចក្តីរំពឹងទៅលើអ្នកគ្រូលោកគ្រូដែរមែនទេហើយអ្នកណាក៏ដោយកូនលោកធំប៉ុណ្ណាក៏ដោយកាយរះពេញមេឃប៉ុណ្ណាក៏ដោយក៏នៅតែប្រជុំតូនទៅរៀងដែរសុំទៅឲ្យអ្នកគ្រូលោកគ្រូហ្នឹងប្រាក់ខែឲ្យច្រើនជាងអ្នកណាអ្នកណាមែនទេព្រោះគាត់បដោះធំធានមនុស្សណាហើយបើមនុស្សបដោះហ្នឹងអ្នកបដោះហ្នឹងក៏បាត់នៅមានន័យថាក៏រស់នៅដល់ខ្វល់ខ្វាយព្រោះដើមដឹងកូនមានលុយណាទៅរៀនមានលុយណាបង់សាលាមានលុយណាបង់ផ្ទះមានលុយណាបង់ភ្លើងមានលុយណាចាក់សាំងម៉ូតូទៅធ្វើការសឹកតែបញ្ហាទៅពេលឈឺទៅគាត់អត់មានលុយយកខ្លួនឯងនេះតែប៉ែតហ្នឹងក៏ត្រូវបានគាត់ជាបានលុយដល់ខ្លួនឯងទៅទៀត
គ្រួសារនៅក្នុងបន្ទុកពាក់ខែគាត់ប៉ុណ្ណឹងពេលគាត់ឈឺទៅត្រូវលុយគាត់នឹងជះទៅលើបញ្ហាសុខភាពទៀតសំដៅអ្នកគ្រូលោកគ្រូពាក់ខែច្រើនណាស់ណាសំដៅអរគុណគាត់ចាសំដៅអរគុណគាត់អញ្ចឹងជាបន្តទៀតសូមក្រុមជើងតំណាងអរលោកគ្រូរកឈុនតំណាងពី CCU ឡើងថ្លែងចំណាប់អារម្មណ៍នៅក្នុងកម្មវិធីទិវាពលកម្មអន្តរជាតិនេះលេខទី133នេះរយៈពេល5នាទីចាសម្រាប់មានក្រុមនីមួយនីមួយ5នាទីដើម្បីគោរពទៅដល់អ្នកចូលរួមក៏រៀនក្តៅបន្តិចចាចាចាសូមស្វាគមន៍សូមសាទរក៏មួយចា5នាទីក្រន់តែគោរពបាទសូមអរគុណច្រើនហើយខ្ញុំសូមអធិស្ឋានផងដែរបាទដោយសារតែភ្នែកខ្ញុំមានបញ្ហាជាបឋមខ្ញុំគណៈសូមអស្វ័យគុំព្រះអង្គហើយសូមគោរពបងប្អូនទាំងអស់ដែលមានវត្តមាននៅថ្ងៃនេះហើយក៏សូមអរគុណទៅដល់គណៈកម្មការក៏ដូចជាអ្នកកម្មការវិធីដែលបានអរនិយាយក្បោះក្បាយជុំបញ្ញាកម្មវិធីនេះហើយកម្មវិធីអបអរសាទរនៃពិធីពលកម្មអន្តរជាតិពួកលើកទី133ឆ្នាំនេះយើងមានសារៈសំខាន់ណាស់គាត់ជួនដែលមានតំណែងពិសេសរបស់អង្គការសហជាតិបានអញ្ជើញមានវត្តមានហើយនឹងបានចូលរួមចំណាប់អារម្មណ៍ផងដែរនេះយើងគិតថានៅវត្តមានរបស់គាត់មានតម្លៃមែនទែនអញ្ចឹងយើងដឹងហើយដោយជាអ្នកកម្មវិធីធ្វើការរៀបរាប់ទាក់ទងទៅនឹងប្រវត្តិពិធីពលកម្មអន្តរជាតិប៉ុន្តែនៅប្រចាំប្រទេសកាលពី133ឆ្នាំមុនទិដ្ឋភាពការរំលោភសិទ្ធិកម្មករមិនមែនសភាវាសាថាទេសកោដូចតែយើងសប្តាហ៍ថ្ងៃនឹងអញ្ចឹងប៉ុន្តែនៅថ្ងៃនេះនៅស្រុកគេគេអបអសាទរដោយមានគេថាទឹកមុខសប្បាយរីករាយទាំងអស់គ្នាប៉ុន្តែចំពោះយើងនៅទីនេះថ្ងៃនេះអបអសាទរប៉ុន្តែក្នុងចិត្តក្រៀមក្រំដោយសារតែប្រាក់ឈ្នួលប្រាក់ខែរបស់គ្រូបង្រៀនរបស់កម្មករមន្ត្រីរាជការវាមិនតលយៈភាពទៅនឹងតម្លៃទីផ្សារទី2បើយើងងាកមើលទៅនឹងសិទ្ធិសេរីភាពទី1ខ្ញុំចង់ជម្រាបការបង្ការពាក្យបណ្ដឹងហើយនឹងការកាត់ទោសប្រឆាំងទៅនឹងមេសាជីពទាំង6នាក់មិនត្រូវបានទម្លាក់ចោលទាំងស្រុងទេមកដល់ថ្ងៃនេះយើងដឹងហើយសាលាដំបងរាជធានីភ្នំពេញផ្ដន់ទារទុះមេសាគីតទាំង6នាក់ឲ្យជាប់គុក2ឆ្នាំកន្លះប៉ុន្តែអនុវត្តទោសដោយជួទោសពីសំណង35លានរៀលបាទឥឡូវនេះពួកយើងបានដឹងទៅអត់តហើយនេះក៏ជាការគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរទី2យើងងាកមើលច្បាប់ស្ដីពីសហជីពឥឡូវនេះយើងឃើញខាងក្រសួងការងារបានធ្វើវិសោធនកម្មឲ្យយើងអរគុណ
ដែលមានលើកឡើងនឹងមាត្រា3មាត្រា17រហូតទៅដល់ប្រមាណ10មាត្រាប៉ុន្តែសហគមន៍យើងអាចមើលឃើញថាមានតែមាត្រា3ទេដែលខាងសហគមន៍អាចទទួលយកបានប៉ុន្តែមាត្រាផ្សេងផ្សេងទៀតគឺក្រសួងលើកយកមកដាក់ហើយមិនបានផ្ដាល់មិនបានឲ្យសហគមន៍លើកយកមាត្រាណាដែលគិតថាវាប៉ះពាល់ទៅនឹងសិទ្ធិសេរីភាពប៉ះពាល់ទៅនឹងការធ្វើសកម្មភាពរបស់សហគមន៍យកមកធ្វើវិសោធនកម្មទេបើដូច្នេះបើមានវិសោធនកម្មច្បាប់សហគមន៍មែនហើយតែមានមាត្រាដូចខាងក្រសួងលើកយកមកអញ្ចឹងច្បាប់សហគមន៍នៅតែអាក្រក់ដដែលបើមិនទទួលយកសំណើរបស់សហគមន៍ចំច្បាប់នឹងនៅតែគម្រាមកំហែងទៅដល់ការបង្កើតសហគមន៍គម្រាមកំហែងទៅដល់សកម្មភាពសហគមន៍មួយទៀតទី3ពាក់ព័ន្ធទៅនឹងគ្រូ13នាក់ដែលបានប្រឈប់ពីក្របខ័ណ្ឌដោយអ្នកគ្រូបានលើកឡើងឲ្យគ្រាន់តែខ្ញុំសង្ខេបឡើងវិញបន្តិចនៅពេលដែលក្រសួងបញ្ឈប់គាត់ពីក្របខ័ណ្ឌមានន័យថាគាត់ទទួលអំពើអយុត្តិធម៌មួយហើយនៅពេលដែលគាត់រងរឿងអយុត្តិធម៌គាត់ស្វះស្វែងសូមបកអន្តរាគមពីក្រសួងបន្ទាប់មកស្វះស្វែងសូមបកអន្តរាគមពីតុលាការប៉ុន្តែទីបំផុតតុលាការបានចេញសេចក្តីសម្រេចនៅថ្ងៃ22ត្រឡប់ទៅនេះទាត់បណ្ដឹងរបស់ក្រុមគ្រូបង្រៀនចោលនេះវាជារឿងមួយអយុត្តិធម៌ត្រួតលើគ្នាបាទចំណុចមួយទៀតគណៈខ្ញុំចង់ជម្រាបទៅដល់រដ្ឋាភិបាលក៏ដូចជាតុលាការសូមឲ្យដោះលែងលោករដ្ឋរដ្ឋមនីលោករដ្ឋរដ្ឋមនីដែលជាប្រធានសហព័ន្ធសហជីពកម្មករសំណងហើយជាសមាជិកសហភាពសហជីពកម្ពុជាចឹងសូមផ្ដល់សេរីភាពឲ្យគាត់ឡើងវិញពីព្រោះគាត់មិនបានប្រព្រឹត្តកំហុសដោយការចាត់ប្រកាន់របស់អាជ្ញាធរទេគ្រាន់តែគាត់ជួយបកប្រែឲ្យអ្នកកសែតរស់ស៊ីតែប៉ុណ្ណឹងហើយនៅក្នុងកម្មវិធីនេះដែលពិសេសពិសាលជាងគេហើយសហជីពទាំងអស់ប្រជាពលរដ្ឋទាំងអស់ដែលមានការព្រួយបារម្ភនោះគឺព្រួយបារម្ភតាក់ទងទៅនឹងការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធពីសហភាពអឺរ៉ុបគឺ EBA បើសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធ EBA សួរថាយើងប៉ះពាល់អីខ្លះបើយើងបាត់ប្រព័ន្ធអនុគ្រោះពន្ធចឹងធ្វើឲ្យកម្មករបាត់បង់ការងារបាត់បង់ការងារមិនព្រមតែកម្មកតាអ្នកដែលទទួលផលប្រយោជន៍ពីកម្មកតាក៏ប៉ះពាល់ដែរអញ្ចឹងកម្មកតាយើងមានប្រមាណ800,000នាក់ហើយបើបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធគឺយើងត្រូវប៉ះពាល់ទៅដល់មនុស្សរាប់លាននាក់ដូច្នេះរដ្ឋាភិបាលត្រូវតែពិនិត្យពិចារណាឡើងវិញហើយរដ្ឋាភិបាលគ្រាន់តែសម្របខ្លួន
តាមសំណើរបស់សហភាពអឺរ៉ុបពេលហ្នឹងយើងនឹងរក្សា EBA បានដដែលយើងធ្វើម៉េចដោះស្រាយវិបត្តិនយោបាយឲ្យស្ថានភាពវិលត្រឡប់មុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលហ្នឹងយើងនឹងរក្សា EBA ហើយហើយសំណើរបស់សហភាពអឺរ៉ុបមានប្រមាណចំណុចគឺមាន5ចំណុចទី1គឺដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលដូចជាចង់និយាយដល់បើដោះលែងកឹមសុខានិងរក្សា EBA និងនៃសហភាពអឺរ៉ុបចង់បានតែអញ្ចឹងទី2ផ្ដល់សិទ្ធិឲ្យអ្នកនយោបាយជាង100អ្នកនឹងឡើងវិញទី3ផ្ដល់ក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិនឹងឡើងវិញទី4ត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញទី5រៀបចំការបោះឆ្នោតឡើងវិញហើយអ្វីដែលខ្ញុំលើកឡើងនេះមិនមែនមានន័យទាក់ទងប្រកបនយោបាយទេគ្រាន់តែចង់បញ្ជាក់អ្វីដែលសហភាពអឺរ៉ុបចង់បានជាងគេចង់បាន5ចំណុចនឹងហើយបើសិនជារដ្ឋាភិបាលកម្ពុជាសម្របខ្លួនទៅតាមសហភាពអឺរ៉ុបចង់បានពេលនឹង EBA ដែលយើងសរសេរនៅលើនេះគេនឹងបន្តឲ្យយើងតទៅទៀតប៉ះពាល់មួយទៀតនោះយើងដឹងហើយរបាយការណ៍ពិភពលោករបាយការណ៍ធនាគារពិភពលោករបាយការណ៍ធនាគារអភិវឌ្ឍន៍អាស៊ី ADB